ông ខ្ញុំសុំលុយអំ1000ទិញទឹកឲ្យបងខ្ញុំញ៉ាំបានណាអំខ្ញុំមានអារម្មណ៍ថាពេលដែលខ្ញុំឃើញគាត់ខ្ញុំនឹកឃើញដល់ប៉ារបស់ខ្ញុំគាត់អត់មានលុយទេគាត់ប្រាប់ថាអីគាត់មានតែ1000ទេគាត់ស្លៀងទៅបាត់អត់ណាណាតែខ្ញុំដឹងថាទឹកចិត្តគាត់ទាំងអស់គ្នាអត់មានទឹកក្នុងនឹងអូនអត់មានទឹកអស់ហើយអមៃអមអមខ្ញុំសុំលុយអម1000ទិញទឹកឲ្យបងខ្ញុំញ៉ាំបានអត់អមបងខ្ញុំគាត់ឃ្លានតបអមគាត់អត់មានលុយទិញទឹកញ៉ាំទេចាខ្ញុំមកឲ្យអត់ខ្ញុំក៏អត់ដែរនឹងតែ1000ឯងមកពាន់ឯងមកពាន់ពុតយាយមែនអ្នកអរគ្នាខ្ញុំមានអារម្មណ៍ថាពេលដែលខ្ញុំឃើញគាត់ខ្ញុំនឹកឃើញដល់ប៉ារបស់ខ្ញុំគាត់អត់មានលុយទេគាត់ប្រាប់ថាអីគាត់មានតែ1000ទេគាត់ស្លៀងទៅបាត់អត់ណាណាតែខ្ញុំដឹងថាទាំងចិត្តគាត់ទាំងអស់គ្នាគាត់ឲ្យលុយអីគាត់ហាច់ឲ្យលុយយើង1000ណាតែគាត់អត់មានលុយគាត់ស្លៀងក៏បាត់អត់ម៉ាណាទាំងអស់គ្នាតែគាត់ឲ្យលុយយើង1000ព្រោះពេលក្នុងវីដេអូនេះខ្ញុំប្រាប់ថាបងអូនខ្ញុំឃ្លានទឹកញ៉ាំប្រាប់ថានិយាយនឹងគាត់ឃ្លានទឹកចឹងមកឲ្យគាត់ដំណឹកធ្ងន់ហ្នឹងអត់គ្នាទាំងតែគាត់អត់មានលុយគាត់ឃើញគាត់មានតែ1000នៅក្នុងកប៉ៅតែមានតែ1000នៅក្នុងកប៉ៅតែគាត់មិនឲ្យខ្ញុំទៅសារទឹកចិត្តគាត់ខ្លាំងមែនតើហ្មងទាំងអស់គ្នាខ្ញុំនិយាយមែនទឹកចិត្តឲ្យឪពុកគេឪពុកយើងអំសូអំអំមានចាំខ្ញុំម៉ែនេះអំអំមកជួយមិញខ្ញុំឲ្យ1000ហ្នឹងមិញហ្នឹងហើយហ្នឹងហើយអំខ្ញុំសុំអស់1000អរគុណណាស់យ៉ាងជួយមកខ្ញុំចាំបានណាមិញចាំបានហ្នឹងចាំជួយឲ្យយកមិញនេះតែអំខ្ញុំខ្ញុំធ្វើវីដេអូតែអំខ្ញុំចង់ដឹងចិត្តអំខ្ញុំចង់សាកចិត្តអំចឹងថាពេលដែលខ្ញុំឲ្យសុំអំទៅអំមានចិត្តឲ្យខ្ញុំអត់ព្រោះដូចថាតែខ្ញុំឃើញអំអត់គាត់ហូតអំគាត់ស្លៀងកបិតហើយគាត់អត់មានលុយក្នុងកប៉ៅទេទាំងអស់គ្នាគាត់មានទេគាត់មានអឺគាត់មានតែ1000នៅក្នុងកប៉ៅទេតែពេលដែលខ្ញុំហាក់ថាបងអូនខ្ញុំគាត់ឃ្លានទឹកបងអូនខ្ញុំគាត់ឃ្លានទឹកទៅអ៊ំក៏គាត់ឲ្យគាត់ឲ្យតែគ្នានិយាយមិនប្រសើរទឹកចិត្តអ៊ំខ្លាំងមែនតើថ្ងៃគាត់រកបានទឹក1000បានមិនជួយឲ្យដល់ខ្លួនឯងអត់ដែរខ្ញុំតែចាត់ឲ្យអ៊ំខ្ញុំមិនថាមើលឯងមិញខ្ញុំឲ្យលុយខ្លួនឯង1000មិញហ្នឹងហើយចាអ៊ំអឺអញ្ចឹងឲ្យខ្លួនឯងអញ្ចឹងបានថាខ្ញុំទៅទៅអរគុណអរគុណហើយមួយអរគុណច្រើនណាស់បាទមកចាំហើយបាទ
ធ្វើឯងគាត់មកចេះឲ្យចាប់ខ្ញុំខ្ញុំជូន1000មិញខ្លួនឯងហ្នឹងមិញហ្នឹងហើយចាអូនខ្ញុំមិញហ្នឹងអរគុណច្រើនហើយចឹងហួយចាចំណាំសត្វតើអំឲ្យអំឲ្យអំសលៀងកបិតមួយថ្ងៃបានមិនអំអូមានបានឯងខ្លួនបានមួយថ្ងៃ8000 10000ឯហ្នឹងខ្លួនហើយដល់ឃើញខ្លួនឯងមកហ្នឹងខ្ញុំក៏សល់ទិញបាយទិញអីហូបអត់ហ្នឹងសល់លុយ1000លោកខ្លួនឯងមកសុំខ្ញុំហ្នឹងក៏ដាច់ចិត្តឲ្យតែខ្លួនឯងទៅណាតែខ្លួនខាងខាងមកបានហើយអំសាប់ហាក់ស្អាតអីហ្នឹងទៅខ្ញុំមកយកខ្លួនឯងហួយឯងប្រាក់ខាងមកហួយឯងខ្ញុំនៅនៅល្ងាចទៅល្ងាចខ្ញុំមានគ្រួសារខ្ញុំអត់មានទេខ្លួនថ្ងៃនៅតែឯងគត់មកនៅថៃបាទខ្លួនឯងផងខ្ញុំបានន័យថាថ្ងៃដើរលេងរបស់បានប្រហែលហូបប៉ុណ្ណឹងទៅកូនវាមានបដិមានប្រពន្ធអស់ហើយនៅតែឯងរាល់ថ្ងៃប្រាក់មកធំមិនដែរខ្ញុំចាក់ផងអញ្ចឹងមកកូនវាអត់ដែរបងប្អូនកូនអត់ពុកអត់ដែរអត់មានលុយស្អីអំឲ្យពួកខ្ញុំចុះនឹកឃើញថាចិត្តដាច់ទៅឃើញតែខ្លួនឯងអត់ដែរខ្ញុំក៏អត់ដែរបាទខ្ញុំក៏អត់ដែរតែអញ្ចឹងចែកមួយឯងទៅខ្ញុំមានលុយ1000អីហ្នឹងក៏ចែកមួយឯងទៅបានទិញទឹកហត់អាទឹកហូបដល់គ្នាបាទទឹកហូបដល់គ្នាខ្លួនឯងត្រង់មកមិនដែរខ្ញុំអត់ដែរបាទអំថ្ងៃអំស្មានណាស់ណាស់ណីវិញអំខ្ញុំនៅខ្ញុំថា32មួយថាអ៊ំជីទៅម្ដងណាស់ដល់ហ្នឹងហើយជីអានឹងអានឹងជីទៅវិញនេះសម្រាប់ជីទៅវិញហើយថ្ងៃហ្នឹងអ៊ំស្លៀងក៏បាត់បានមែនអ៊ំបានលុយ10000 2000ព្រោះទិញបាយហូបមក5000ហើយថាមិនទិញបាយហូបមក5000ហើយបើសល់លុយ10000ទៅដល់ខ្ញុំទុក1000កប៉ាល់អាវបើកប៉ាល់ដល់ខ្លួនឯងមកហ្នឹងយកមាន10000ឲ្យខ្លួនឯងទៅចិត្តដាច់ចាំចាំមកចាំមកបងបងខ្ញុំតែថាទឹកចិត្តគាត់ខ្លាំងមែនតើបងប្អូនខ្ញុំតែថាទឹកចិត្តបងប្អូនខ្មែរយើងព្រោះតែថាគាត់ចេះហើយហើយគាត់មានតែ1000នៅក្នុងខ្លួនទេប៉ុន្តែគាត់នឹងឆ្លៀតឲ្យយើង1000ដើម្បីជឹងទឹកឲ្យបងប្អូនញញាំទៀតហើយថ្ងៃនេះក៏គាត់ឆ្លៀងកបាត់គាត់ឆ្លៀងបានតែ12000ទេតើគាត់ខ្ញុំតែគាត់ទាំងខ្ញុំអស់5000ហើយអញ្ចឹងគាត់សល់តែ7000ទេឥឡូវស្មានហ្នឹងក៏គាត់កំពុងតែរៀបធ្វើតំណាទៅផ្ទះគាត់វិញអញ្ចឹងទាំងអស់គ្នាគាត់ជីកកង់ក្នុងដែរមួយថ្ងៃខ្លះបាន10000ជាងឯកថាអត់បានដល់10000អញ្ចឹងទៅអ៊ំអញ្ចឹងអ្នកនរគ្នាប្រកាសជាបានឃើញវីដេអូមិញអីមែនទេមិញគឺអ៊ំគាត់ជូនខ្ញុំចំនួន1000រៀលណាអ៊ំណោជូនឲ្យជំនួស1000រៀលដើម្បីឲ្យខ្ញុំទិញទឹកឲ្យបងអូនខ្ញុំញ៉ាំអញ្ចឹងដើម្បីតបស្នងទឹកចិត្តគាត់វិញគឺខ្ញុំជូនគាត់ចំនួន400000រៀលវិញទាំងអស់គ្នានេះជូនគាត់ចំនួន400000រៀលនេះសម្រាប់លុយនេះដែរគឺបានមកពីខាងក្រុមហ៊ុន DW កលូតាខេមបូឌីរបស់ម៉ាដា DW នេះទាំងអស់គ្នាជាមួយនឹងសរុបកសរបស់គាត់ណាគឺខ្ញុំសូមជូនអ៊ំ400000រៀលណាអ៊ំណាចាអ៊ំលុយនេះអ៊ំអាចយកប្រើការបានមករយៈពេលធំណាអ៊ំណាតែខ្ញុំមកធ្វើមែនតើខ្ញុំមិនដែលបានជាងបានមកប៉ុណ្ណឹងនេះក្មួយមិនដែលធ្វើមែនតើមកចាំបានន័យថាខ្ញុំអរគុណច្រើនណាស់ក្មួយដែលបានក្មួយលើកទឹកចិត្តដែលខ្ញុំមានចិត្តទិញទួយលុយទិញទួយដៃចិត្តឲ្យតែក្មួយណាស់តែក្មួយសពស្នងសងគុណវិញដូចនេះខ្ញុំថាមានសក្តីនឹងធ្វើមែនតើក្មួយនឹងធ្វើណាស់នឹងធ្វើដោយសារក្មួយសងគុណរបស់ខ្ញុំដែលខ្ញុំដៃចិត្តសល់លុយ1000ឲ្យតែក្មួយអត់គួយបានសពផងផងគុណវិញខ្ញុំជូនបោគួយបានស្ដីដល់ស្រីច្មើសុខសบายអាយុវែងតទៀតទៅគួយណាគុណចាអ៊ំសម្រាប់លុយនេះគឺខ្ញុំបានមកពីខាងក្រុមហ៊ុន DW ណាអ៊ំណារបស់ម៉ាដាគាត់ជូនគាត់អើយគាត់ឲ្យលុយនេះគឺសម្រាប់ជូនចាស់ចាស់ដូចជាអ៊ំចឹងណាអ៊ំចាអ៊ំចាអរគុណច្រើនណាអ៊ំណាយុវែងសុខសบายអ៊ំហើយអើយសម្រាប់បងប្អូនដែលគាត់បានធ្វើដំណាក់តាមដងផ្លូវណាក៏ដោយបងប្អូនបានឃើញគាត់គឺបងប្អូនជួយគាត់ទៅទាំងអស់គ្នាគាត់គាត់នៅតែឯងទេគាត់អត់មានគ្រួសារគាត់អត់មានកូនចៅមើលថែទេដូចថាកូនចៅគាត់គឺបែកគ្រួសារវិញខ្លួនទាំងអស់គ្នាអញ្ចឹងអ្នកនរគ្នា
ៀតចាអ៊ំចាអញ្ចឹងអ្នកទាំងអស់គ្នាជីកាត់ឃើញគាត់អីចឹងទឹកមួយដបលុយ 4-5 ពាន់អីគឺអ្នកទាំងអស់គ្នាជួយហត់អីគាត់ទៅព្រោះណាត់គាត់ណាអ្នកទាំងអស់គ្នាឪពុកគេឪពុកយើងអញ្ចឹងសម្រាប់វីដេអូនេះគឺខ្ញុំសូមចាប់ត្រឹមនឹងណាទាំងអស់គ្នាអរគុណច្រើនចាអ៊ំចាជម្រាបលាអ៊ំចាអ៊ំចា